អ네្នកណាដែលថាมันធ្លាប់មានការបដិសេធពីអ្នកណាម្នាក់នៅក្នុងជីវិតរបស់ខ្លួនជួបជាមួយអ្នកខ្ញុំម៉ូលីនៅក្នុងបទានបត់ថ្មីមួយទៀតហើយដែលមានចំណងជើងថាវិធីគំអូការបដិសេធបំផាក់ទឹកចិត្តរបស់អ្នកចុះ Hi guys welcome back to Muli today I have very good best tip for all you guys about how not to let rejection discourage you នៅក្នុងជីវិតរបស់យើងទាំងអស់គ្នាធ្លាប់បានឆ្លងកាត់រួចមកហើយអំពីការបដិសេធពីនៅណាម្នាក់ឬកន្លែងណាមួយនោះมันថាប្រភេទនៃការបដិសេធទាំងនោះមកពីណាក៏ដោយពីក្រុមគ្រួសារបងប្អូនក្រុមនីតិភ័ក្រកាងារដែលអ្នកបានដាក់ពាក្យឬក៏ពីមនុស្សដែលអ្នកស្រឡាញ់វានឹងធ្វើឲ្យអ្នកធ្លាក់បាក់ទឹកចិត្តនិងមានការឈឺចាប់យ៉ាងខ្លាំង ប៉ុន្តែបើអ្នកអនុញ្ញាតឲ្យការបដិសេធទាំងនោះបំផាក់ទឹកចិត្តធ្វើបាបអ្នកបានវានឹងមានផលប៉ះពាល់ជាច្រើនតែតកតងទៅនឹងជីវិតរបស់នៅនិងទៅថ្ងៃអនាគតរបស់អ្នកបានហើយវាកាន់តែពិបាកទៀតក្នុងការជៀសឲ្យផុតនោះពីព្រោះថ្ងៃຫນ້າមួយវានឹងកើតឡើងម្ដងទៀតជាក់ជាមិនខានដូច្នេះអ្នកត្រូវតែរៀនសੌតពីវានិងត្រៀមខ្លួនឲ្យហាយប្រសិនបើវានឹងកើតឡើងមែននោះ In our life, we have all been through that rejection of someone or somewhere. No matter where those type of rejections come from, from family, sibling, group of friends, work for apply for, or from people you love it. It can be very depressing and painful, but if you allow those rejections to so discourage you, it can have serious consequences for your life and your future. and it even harder to avoid that because one day it will happen again so you have to learn from it and be prepared if it happen ហើយដើម្បីកុំឲ្យមានការប៉ះវិនាសធ្វើបាបអ្នកបាននោះអ្នកត្រូវតែធ្វើរឿងទាំងនេះអូខេឥឡូវយើងចូលមើលទាំងអស់គ្នាតាមរឿងទាំងអស់នោះមានអ្វីខ្លះ that and to avoid rejection you need to do the following okay check around in my video for know what meaning we need to do ទី1នោះគឺយើងត្រូវតែទទួលស្គាល់ថាការបដិសេធគឺជាចាប់តែត្រូវផ្ដល់ហេតុផលឲ្យបានច្បាស់លាស់ថាមកពីអ្វី Number 1 is when I that rejection is painful but keep a clear reason why ទី2នោះគឺទុកពេលឲ្យបានច្រើនរហូតដល់អ្នកមានអារម្មណ៍ស្ងប់សិនចាំមានការឆ្លើយតបតាមសន្តិវិធី Number 2 is leave plenty of time until you feel calm before a peaceful respond ទី៣នោះគឺរៀនកោតសរសើរនៅអ្វីដែលខ្លួនបានខិតខំធ្វើនឹងការលើកទឹកចិត្តចំពោះខ្លួនឯង Number 3 is learn to appreciate your hard work and self motivation ។ទី៤គឺធ្វើការគិតចំពោះរឿងល្អៗរឿងវិជ្ជមានដែលអ្នកបានធ្វើពីមុនមក Number 4 is think about the good thing you did before ។ទី៥គឺកុំអោយការបដិសេធនាំអ្នកឲ្យធ្វើបាបខ្លួនឯងនឹងបញ្ឈប់អ្នកពីការធ្វើអ្វីៗគ្រប់យ៉ាង។ Number 5 is do not let rejection live to hurt yourself and stop you from doing everything. ទី6នោះគឺត្រូវស្រឡាញ់ចិត្តល្អចំពោះខ្លួនឯងនិងគិតអំពីសុខភាពខ្លួនឯងជានិច្ច។ទី6គឺចង់លើកតឹកចិត្តយើងឲ្យត្រូវតែស្រឡាញ់ខ្លួនឯង love yourself. <coughs> Number 6 is always be kind to yourself and always sing about your health. Stay healthy and stay safe. ដូច្នេះ បងប្អូនទាំងអស់គ្នាបានទទួលយកនៅចំណុចល្អល្អទាំង6យ៉ាងហើយប្រសិនបើរឿងនេះកើតឡើងនៅពេលក្រោយបងប្អូននឹងដឹងថាគួរធ្វើយ៉ាងណាហើយនឹងដឹងពីវិធីគ្រប់គ្រងអារម្មណ៍របស់យើងបានល្អដោយសារតែអ ઠવા តមួយនេះហើយនឹងអាចដោះស្រាយវាបានដោយសន្តិវិធី And now you know if this happen later you will know what to do you will know how to make your emotion well and be able to deal with them peacefully and i hope you guys love this topic Don't forget to stay safe and healthy. Thank you for all of you to watching my video. នាងខ្ញុំសូមសំខំទៅបងប្អូនទាំងអស់គ្នានឹងទទួលបាននូវគំនិតអប់រំដ៏ល្អៗពីបទពិសោធន៍មួយនេះហើយក៏ជាវិធានប័ត្រដ៏ល្អសម្រាប់ការពីក្នុងការដែលមនុស្សដតៃទៀតបដិស័យយើងតែมันអាចបំប៉ាក់ទឹកចិត្តរបស់យើងចោះបានដែរនាងខ្ញុំម៉ូលីសូមអរគុណសម្រាប់ការតាមដានទស្សនានូវវីដេអូមួយនេះជួបនាងខ្ញុំនៅវីដេអូក្រោយៗទៀត